ไม้ซุปเปอร์มาร์เก็ตสายคอลดับมวยรีรีน้อมกจุนเปรย์มาดอยผลิตภัณฑ์มาดัชมิลสกอกรอบแพรีผลิตภัณฑ์บีเฟรชเซรัมวันพาบผลิตภัณฑ์จำในอาหารซีพีไปขั้นตอนต่างๆคือกราฟีบานโยดังแต่ตรงจมูกนังกาดาบังฮันมดโดยเมนเทอร์เกษัยบานตอนนั้นบอดพิซซ่าก็โดยชีกุลลึกสำคัญสำคัญแต่ตรงจมูกนังกาดาซานารุมนังคล้วนพวกอย่างนั้นดาบังฮันมดอัดบานอองวิญญาณชีบันตอนนี้คือชีวิญญาณมวยได้ดมเรื่อยไปขั้นตอนเตียงดับใบรูปพวกกาดาบังฮันมดนักน้องชดรีตรีสระมาซเป็นยมดังทาวิเนียซาชดเรียไตรสมาลซ้อนยมไม่อารามทาสบายจัดคลังเหมือนเต้นผู้ท่านยมเหงียบแปะชดนั่งไงปัตย์ยมเมียนกาบารมผู้ท่าชดนั่งอยู่เวงอยู่เมียนชดเวงโอ้ได้ให้อยู่เมียนชดกับตัวไทยวิกบ่าคลังเหมือนเต้นสำหรับยมผู้ท่ายมเถอแปะไปเชิงกายคู่ดาวมวยชดนั่งใต้บัตรเส้นเชียร์อาบัตรเส้นเชียร์ยมบ้านชดเวงใต้เปล่ายมนั่งเงียสวดดาวบัตรเส้นบ้านជារោគលក្ខណៈរោគវិញខ្ញុំប្រហែលជាអត់សូវចេះដែរពីព្រោះខ្ញុំអត់ដែរដើរជាមួយនឹងរោគវិញតែបើសិនជារោគធំរោគស្រីអើយប្រោកខ្លីធំវ៉ាល់អីខ្ញុំអាចដើរបានជាការពិតឈុតរត្រីសមោសគឺតែងតែវិញដូច្នេះខ្ញុំជឿជាក់ថាបែកខានរីទាំងអស់គ្នាដែលស្លៀកពាក់នៅឈុតរត្រីសមោសនេះច្បាស់ជាមានផលវិបាកបន្តិចបន្តួចក៏ប៉ុន្តែបើសិនជាបៃខានរីទាំងអស់គ្នាធ្លាប់ឆ្លងកាត់នៅការស្លៀកពាក់បែបនេះខ្ញុំគិតថាវាមិនមែនជាបញ្ហាប៉ុន្តែវាបញ្ហាសម្រាប់អ្នកដែលពុំធ្លាប់តែបើសិនជាបៃខានរីគិតថាវាជាផលលំបាកសម្រាប់ខ្លួនឯងបៃខានរីមានជំនួយការពិសេសគឺ mentor របស់បៃខានរីទាំងអស់គ្នា mentor ទាំង3រូបគឺសិតសឹងតែជា mentor ដែលមានបទពិសោធន៍ខ្ពស់ក្នុងការដើរបង្ហាញម៉ូដក៏ដូចជាយល់ដឹងនៅឈុតសម្លៀកពាក់ដែលស័ក្តិជាមួយនឹងបៃខានរីហើយធ្វើយ៉ាងណាឲ្យបៃខារីទាំងអស់គ្នាដើរបង្ហាញម៉ូដបានល្អយល់ណាទាំងអស់គ្នាចាំអូខេដូច្នេះខ្ញុំសូមជូនពរបៃខារីទាំងអស់គ្នាសំណាងល្អណាបាទអរគុណអេសួស្តីគ្នាយើងចាហើយមិនហើយអំបញ្ញមិញទទួលបានញាសាអីដែរការដើរបង្ហាញម៉ូដជាមួយនឹងឈុតរីត្រីសមោសណាចាបងហ្នឹងហើយអញ្ចឹងមុនហ្នឹងយើងក៏បានហាត់រៀនដែរមែនទេចាហ្នឹងហើយបងក៏សង្ឃឹមដែរថាយើងទាំងអស់គ្នានឹងធ្វើបានចាហើយបងគឺសង្ឃឹមយ៉ាងមុតមមព្រោះថាគ្នាយើងមិនឲ្យបងបាក់មុខទេមែនទេចាព្រោះក៏ដឹងដែរថាបងមានបទពិសោធន៍ក្នុងការដើរម៉ូដហ្នឹងរយៈពេលប៉ុន្មានហើយចាបងមិនធម្មតាឈុតរីត្រីសមោសមិនថាឈុត fashion មិនថាអីហ្នឹងណាចាបងនឹងចំណាយពេលទៅរើសឈុតរីត្រីសមោសជូនបងប្អូនទាំងអស់គ្នាហើយបងនឹងខំព្យាយាមរើសឈុតដែលស័ក្តិសមជាមួយនឹងបងប្អូនទាំងអស់គ្នាចាតែអ្វីដែលសំខាន់គឺបងប្អូនជាអ្នកធ្វើការដើរបង្ហាញម៉ូដជាមួយនឹងឈុតរីត្រីសមោសហ្នឹងខំប្រឹងអស់ពីសមត្ថភាពណាចាហ្នឹងហើយតែសាមើលទៅដូចជារៀងអត់សូវស្វាហាប់សោះរៀងជឿជាក់លើខ្លួនឯងតិចមិនណាហ្នឹងហើយព្រោះការដើរបង្ហាញម៉ូដនៅលើឈុតរីត្រីសមោសយើងកុំមើលស្រាលណាព្រោះថាឈុតរីត្រីសមោសគឺជាឈុតដែលវែងហើយពេលដែលយើងក្រងនឹងឈុតនឹងហ្នឹងគឺយើងមានអារម្មណ៍ថាយើងជាម្ចាស់ស្ត្រីមួយរូបដ៏ស្អាតស្រស់ស្អាតពុផុសបំផុតអញ្ចឹងពួកបងប្អូនទាំងអស់គ្នាចង់ឈ្នះនៅក្នុងសប្តាហ៍ហ្នឹងអត់ចង់ចង់ឈ្នះចាបងក៏សង្ឃឹមអញ្ចឹងដែរបើសិនជាអត់ចង់ឈ្នះទេដូចសប្តាហ៍មុនអញ្ចឹងយើងក៏ដឹងដែរថាយើងមានយើងក្នុងធីមយើងត្រូវបានដកចេញមួយរូបឯងអញ្ចឹងបងសង្ឃឹមថាសប្តាហ៍នេះកុំធ្វើឲ្យបងអស់សង្ឃឹមណាហើយបងក៏អត់ចង់បាត់បងអ្នកណាម្នាក់នៅក្នុងសប្តាហ៍នឹងដែរអូខេបងសង្ឃឹមថាយើងក្នុងសប្តាហ៍នេះនឹងទទួលបានជ័យលាភីស៊ូស៊ូសួស្តីជំរាបសួរអូនសុខសប្បាយទេ
สบายสบายเนาะลือโซนเฮียงเฮียงทางไงนั่งยืนดังไงทางไงยืนเถอะเถอะไอเถอะไปได้เชิญคนเลยไตรสมาซออืมให้ยืนมีดังทางสับดามมุนยืนมีดปัญหาอย่างดังสับดามมุนกรองยืนจังจากดังจังละอ๋อพวกไอเดซานไปเลยยืนดังยืนคอมเพิ่งจังมองสังคมทางในครั้งไงนี้คือยืงตึกออกนี้ធ្វើយ៉ាងម៉េចកុំឲ្យបាត់បង់សមាជិកទៀតណាចាហើយព្រឹកបីមកលឺសូត្រថាពួកយើងហ៊ានតាមម៉ូដទៀតត្រូវទេចាហើយមានអារម្មណ៍ថាចេះច្រើននេះអត់សូវចេះច្រើនណាស់បងមិនចឹងចាញ់បាយព្រីអូខេបងនឹងបន្ថែមពីលើនឹងទៀតហើយធម្មតាទេគេប្រហែលជាអាចត្រៀមកូនក្រុមគេច្រើនជាងខាងយើងហើយអញ្ចឹងប្រហែលជាខាងក្រុមយើងប្រហែលជានៅមានការខ្វះខាតប៉ុន្តែអត់អីទេព្រួយបងនៅបន្ថែមពីលើទៀតធ្វើយ៉ាងណាឲ្យពួកយើងមានភាពដូចធ្លោប៉ុន្តែទៅតាមនឹងភាពដូចធ្លោហ្នឹងមិនមែនតែបងទេអូនត្រូវខំប្រឹងដូចគ្នាណាហើយដើររីត្រីសមោសគឺពិបាកមែនតើតាមដែលបងលើកសព្ទដាក់ហ្នឹងគឺពិបាកណាអញ្ចឹងសូមឲ្យពួកយើងខំប្រឹងមែនតើចាកុំខ្វល់ទៅរឿងរូបណាចាព្រួយបងគិតថាធម្មតារូបគឺមានឈុតខ្លះអាចតែគណៈថាលេចធ្លោខ្លាំងឈុតខ្លះអាចហមតិចតួចអញ្ចឹងណាប៉ុន្តែអ្វីដែលយើងគួរតែខំប្រឹងបំផុតណាគឺដើរម៉ូតព្រោះយើងមកប្រឡងដើរម៉ូតអូខេចាតោះឥឡូវសូមទឹកចិត្តខ្លះហានមួយមកក្រុមយើងត្រូវតែឈ្នះដាច់ខាតសប្តាហ៍នឹងអត់មានឲ្យអ្នកណាទៅផ្ទះដាច់ខាតអូខេចាយេបាទអូនហៀសួរអូខេឥឡូវហ្នឹងនៅក្នុងវគ្គថ្មីការប្រកួតរបស់យើងនឹងចាប់ផ្ដើមរៀបចំការប្រកួតដោយបងទាំងអស់គ្នាដើរមកជំនុំពាក់ឈុតរៀបត្រីសមោសដោយយើងនឹងជ្រើសរើសសម្លៀកបំពាក់ពីហាងធីរការដើមហើយឈុតទាំងអស់នឹងស្អាតហើយបងជឿជាក់ថាពេលដែលបងប្អូនទាំងអស់គ្នាពាក់ក៏នឹងស្អាតទាំងអស់គ្នាដែរប៉ុន្តែអ្វីដែលសំខាន់គឺសមត្ថភាពនៅក្នុងការដើរម៉ូតអញ្ចឹងបងចង់ឲ្យបងទាំងអស់គ្នាពង្រឹងនៅលើផ្នែកដើរម៉ូតហ្នឹងឲ្យកាន់តែខ្លាំងដោយសារអូនទាំងអស់គ្នាបានហាត់ជាមួយនឹងបងពិសីហើយហើយមែនទេបាទអញ្ចឹងអ្នកណាខ្លះចាំពីរបៀបដើរដែលបងពិសីគាត់បង្ហាត់ខ្លះអញ្ចឹងអូនទាំងអស់គ្នាប្រយ័ត្នមែនតើនៅក្នុងការដើរសម្រាប់ផ្នែកបងបងនឹងរៀបចំបងនឹងជ្រើសរើសសម្លៀកបំពាក់ដែលឲ្យសមនឹងបងទាំងអស់គ្នាហើយបងនឹងមើលថាតើអ្នកណាពាក់ពណ៌អីសមហើយនឹងការដើរអញ្ចឹងបងពឹងទៅលើខាងបងទាំងអស់គ្នាវិញណាហើយមិនទៅមានអារម្មណ៍យ៉ាងម៉េចដែរភ័យអត់អូខេសង្ឃឹមថាវគ្គនេះក្រុមរបស់យើងនឹងទទួលបានជ័យលាភីដដែលហើយអត់មានអ្នកណាដែលជំរុះចេញពីក្រុមរបស់យើងណាអញ្ចឹងជូនពរសំណាងល្អទាំងអស់គ្នាបាទបាទបាទអរគុណអូនប្រិមិត្តជាទីមេត្រីក្រោយពី Mentor ទៅ3រូបបានពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ជាមួយនឹងកូនក្រុមរបស់ខ្លួនចាប់រួចរាល់ទៅនៅក្នុងវិញ្ញាសានេះគឺជាវិញ្ញាសាមួយដែលពិសេសតកតងជាមួយនឹងការជ្រើសរើសនៅមុខសម្លៀកបំពាក់ជួយទៅដល់កូនក្រុមរបស់ខ្លួនហើយ Mentor ទាំង3រូបនឹងធ្វើដំណើរទៅកាន់ហាងលក់សម្លៀកបំពាក់នារីធីរិកាដើមដែលមានទីតាំងនៅខាងលិចនៅខាងលិច Stop អាងទឹកអូឡាំពិកចង់ដឹងថាការរៀបចំសម្លៀកបំពាក់របស់បៃខានរីល្អកម្រិតណារីទេសនាទាំងអស់សូមជួយ